មើលការីនៅរៀងសັດល្អិតច្រើនបងស្មានក្នុងអត់មិនគេញ៉ាំការីមកជួយជួយទៅក្នុងឲ្យបោះតង់បានមកទៅនឹងអូតង់ការីមកបានទេបងបាយមើលតង់គាត់មកគាត់ចេះបោះផងណាអូខ្ញុំជួយមកមកអត់ខូចទេមកមកមានរបៀបគេណាមានរបៀបគេគុំគេមានវិធីជួយណាអានេះឆ្អឹងនេះគេបត់ឲ្យត្រង់បងបាទបាទបាទហ្នឹងហើយបងណាបាទអានេះគេកាច់ឲ្យត្រង់បងផ្លាច់បាក់ហ្នឹងវាមានកលៈវាតាញ៉េអូខេហ្នឹងហើយអូខេអញ្ចឹងបានមិនជួយញញប់ញប់ហើយមួយទៀតចាំបងណានៅយើងនេះក្តៅហើយសើមអញ្ចឹងសម្បូរសត្វល្អិតបានមានក្អែបខ្ទួយអាពីងអីអញ្ចឹងណាបើយើងមើលទៅឃើញដើមឈើពុកពុករាស៊ីគុំគេងក្រុមហ្នឹងជួនកាលយើងពងលងលក់សុបាយហ្នឹងទៅប្រាប់មកក៏មានដែរយើងធ្លាក់កណ្ដាលដើមឈើអញ្ចឹងឯងខ្លាចលោដើមឈើពុកឯងសាក់លើតង់យើងហ្នឹងឯងអញ្ចឹងយើងមើលថាកន្លែងហ្នឹងវាវាល្អទេវាខ្ពស់ជាងគេតិចទេឧបមាដែលមានភ្លៀងមកវាអត់លិចតង់យើងអញ្ចឹងណាហ្នឹងឯងហើយបើយើងគេងក្បែរមកទឹកត្រូវសួរខាងសហគមន៍សិនខាងលិចនោះមានទឹកអញ្ចឹងខ្ញុំបារម្ភដែរខ្ញុំអាចមើលព្រោះអត់មានណាគេទៅសម្រាប់នឹងទីអីទេអូអរគុណនឹងបងចាំមើលប្រាប់អីចឹងបាទខ្ញុំមិញខ្ញុំវិច្ខ្ចប់បងខ្ញុំហ្នឹងគាត់ថាបើគ្រោះជាមិនមកសល់ទាំងមូលចឹងខ្ញុំជំរានសិនណាអូលាសិនខ្ញុំបងអត់មកទេបងតាំងមកចាំមកបងខ្ញុំគាត់ចាស់ហើយចឹងគាត់ខ្ញុំវិញអូបងបងទៅជាតិប៉ុណ្ណាស្ដាប់តលេងទឹកជ្រោះក៏ដែរមានសោណហ្វិចអីបាយបាយអីនេះទៅអីជួយផងហេក្រែងមិនដៃមកសាប់មកជីវិតអីអីគុំមកថៃសាប់មកជីវិតអីហើយម៉ងម៉ៃចាប់មកថៃណាមកថៃមានជួយផងក្រែងមិននឹងមិននឹងមកថៃនឹងជីវិតអីហើយអត់ចឹងអត់ចឹងអត់ចឹងថៃថៃថៃណ៎ៗៗព្រោះអីអស់ហើយអេអត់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 ចឹងឯងអត់ចឹងឯងអត់ចឹងឯងអត់ចឹងឯងមកឆាប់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 ចាំចង់ទេចាំទេមកឆាប់មកឆាប់មកឆាប់ទៅកុំអត់ឆាប់មកអត់ទៀតមានទេអត់ចឹងឯងណាអត់ចឹងឯងមកចឹងមកចឹងមុខបានប្រែយោរបស់នេះសុំទោសខ្ញុំកាចទៀតឯងបណ្ដៅប្អូនមិនបានសុំទោសមនាងមិនអាចអត់មានខូចខាតអីណាកូនណាគាត់ចូលមកមិនខ្ញុំខ្ញុំកាំងស្ត្រីឲ្យមានកម្លាំងចិត្តដើរព្រៃដើរអីក្លាហានដោយបរោះដែរមិនយើងទៅធ្វើចឹងបបាក់ទឹកចិត្តមនុស្សស្រីអស់មិនបងឯងមិនបងឯងប្រាប់ខ្ញុំថាម៉េចអឺបងថាទៀតទៅចឹងទៅចុះអូនឯងអត់មកស្រែចុះម៉េចមកឯងអត់ទេអូនអូនឯងអត់មករត់ចឹងឯងចុះដូនមួយឥឡូវយើងត្រូវដោះស្រ័យគ្នាឥឡូវយើងដោះស្រ័យគ្នាដោះមួយដោះមួយគាត់ឥឡូវគាត់ទៅបងយកទៅឥឡូវចេះទៅខ្ញុំក៏នៅលីវដែរពីអ្នកបងប្អូនខ្ញុំទទួលខុសត្រូវខ្ញុំរៀបការជាមួយអត់ទេយើងអាចយើងនៅលីវធ្វើចឹងមិនកើតអត់កើតទេអត់កើតទេបបាយថាដឹងថាសង្គមគេកំពុងតែលើកតម្កើងមនុស្សស្រីឲ្យមានភាពក្លាហានខ្ញុំពងលើកឲ្យមិនដល់ណែលើកខំហ្នឹងអានឹងចាប់គេហ្នឹងអត់បានទេអានឹងចាប់គេហ្នឹងខ្ញុំខ្លាចអត់ទេទៅប៉ោះអត់ទេទៅប៉ោះអេតោះតោះយកកាត់ទៅជើងឯងយកទៅប៉ោះទាំងដល់រៀងអត់ធ្វើចឹងឯងអត់ធ្វើចឹងឯងអត់ធ្វើចឹងឯងខ្ញុំអូនណាអត់ធ្វើចឹងឯងអត់ធ្វើចឹងឯងសុំទូណាម៉ៃនឹងក្រុមគាត់ដែរខ្ញុំក្រុមហើយតែខ្ញុំអត់បានហាមហើយហាមទៀតតែមិនឲ្យធ្វើចឹងទេតែម៉ូនឯងនេះដែលមកហ្នឹងក៏ចឹងដែរណាម៉ូនមែនមកតែ2អ្នកឆ្កួយឆ្កួយចឹងឯណានេះសំនាងចេះញោមហើយនឹងបងណែប្អូនប្រធានសហគមន៍នោះនៅក្បែរហ្នឹងចុះបើអត់អង្គខ្លាចជាបាយឬក៏មានរឿងអីផ្សេងទៀតវាអត់សូវមានសវត្ថភាពទេអញ្ចឹងថ្ងៃក្រោយបើមកក៏មកប្រហើនតែ2អ្នកចឹងមានគ្រួសារមានអីមកចាបងចឹងល្មមហ្នឹងមេក៏ចិត្តភ្លឺដែរមែនមានរឿងតង់ហ្មងតោះលើតង់អរគុណសាអរគុណអូនណាចាបងក៏ទៅដោះស្រាយមួយប៉ោះបែបគាត់បានសម្រាប់ណាយប់ហ្នឹងចប់ហ្មងអាកាយដាច់ប៉ោះទៀតឥឡូវទៅប៉ោះទៀត